បាទសួស្តីពុកម៉ែបងប្អូនជាទីគោរពបាទជាទីស្រឡាញ់បាទឥឡូវនេះទៅនឹងបានមកថ្មីមួយទៀតហើយពុកម៉ែបងប្អូនរៀបចំហើយបាទប្រភេទឆ្នាំ016បាទ VGT half full ពុកម៉ែបងប្អូនណាបាទបាទរថយន្តនេះថ្មីខ្លាំងមែនទែនបាទទៅរៀបចំហើយបាទសម្រាប់ពុកម៉ែបងប្អូនចង់បានស៊េរីខ្ពស់ពណ៌សបាទសនំបាទថ្មីខ្លាំងមែនទែនពុកម៉ែបងប្អូនបាទរថយន្តនេះសឹងតែសេត100%ពុកម៉ែបងប្អូនបាទបាទថ្មីមែនទែនពុកម៉ែបងប្អូនថ្មីខ្លាំងបាទ បាទលើក៏សូមណែនាំពុកម៉ែបងប្អូនទស្សនានៅរូបភាពខាងក្រៅមួយជុំសិនបាទបងប្អូនថ្មីខ្លាំងណាស់បាទបាទថ្មីដូចចង់ប្រហែលរថយន្តខ្លាញ់គោពុកម៉ែបងប្អូនបាទប្រភេទរថយន្តជុះប៉ុន្តែថ្មីខ្លាំងបាទសូមណែនាំពុកម៉ែបងប្អូនទស្សនានៅរូបភាពខាងក្រៅមួយជុំសិនបាទបងប្អូនថ្មីមែនទែនបាទទៅជួមែនប៉ុន្តែថ្មីខ្លាំងបាទសម្រាប់ពុកម៉ែបងប្អូនចង់បាន រថយន្ត អពសสีខ្ពស់បាទជាប្រភេទ VT half full បងប្អូនបាទបាទលើក៏សំណែនាំបងប្អូនទស្សនាខាងក្នុងតិចបាទគាត់បើមកតែជាក់ស្រាប់តែម្ដងបងប្អូនបាទចំពោះរថយន្តនេះគឺ មានកាប់តាសទៀតផងដែរបងប្អូនបាទមានទាំងលេខដៃលេខអូតូហើយនឹងមានកាប់តាសផងដែរបងប្អូនបាទសម្រាប់បងប្អូនយកទៅប្រើនៅតំបន់កំពង់រាបបាទតំបន់ភ្នំឬក៏តំបន់អីគឺអេមតែម្ដងបាទមានមានកាប់តាសបងប្អូនរថយន្តបាទប្រភេទនេះបាទគឺថ្មីបាទបងប្អូនគឺថ្មីមែនតើបាទថ្មីទាំងក្នុងថ្មីទាំងក្រៅបាទថ្មីខ្លាំងតែម្ដងបងប្អូនបាទបាទហើយមានកម្រាលជើង VIP ហើយរៀបចំរួចជាស្រេចបាទបងប្អូនបាទរថយន្តនេះថ្មីខ្លាំងណាស់ បាទឥឡូវក៏សូមណែនាំពុកម៉ែបងប្អូនទស្សនានៅម្លងសិនតិចម៉ែបងបងម៉ែបងប្អូនថ្មីខ្លាំងមែនទែនបាទបាទថ្មីគ្រប់កលុកលៀបទាំងអស់បាទម៉ែបងប្អូនម៉ាស៊ីនស្ងាត់អស់បាទហើយដោយតែបោបាទបាទម៉ែបងប្អូនបាទ2.5ម៉ែបងប្អូនបាទហើយចំពោះរថយន្តនេះផងដែរ បាទមិនថាពុកម៉ែបងប្អូនបងរំលក់ទិញបាច់បាច់ដូរថែមទេគឺឃ្លាំងយើងខ្ញុំ free ផ្លាកលេខគ្រប់ខេត្តក្រុងតែម្ដងពុកម៉ែបងប្អូនបាទបាទសូមពុកម៉ែបងប្អូនជួយ like ជួយ share ម្នាក់មួយជួយ follow ពេកផងបាទ channel YouTube ខ្ញុំបាទឃ្លាំងទិញលក់យន្ត Hockey 9គ្រាបាទសូមពុកម៉ែបងប្អូនជួយ like ជួយ subscribe ម្នាក់មួយផងបាទថ្មីខ្លាំងមែនទែនបាទសម្រាប់ពុកម៉ែបងប្អូនចង់បានពណ៌សស្អីខ្ពស់បាទសូមកុំភ្លេចជាមួយនឹងឃ្លាំងទិញលក់យន្ត Hockey 9បាទតែមានទីតាំងនៅបណ្ដោយផ្លូវ2004ខាងត្បូងផ្លូវស្តុប សាសេនជូរី700ម៉ែត្របាទពុកម៉ែបងប្អូនអាចទាក់ទងបានតាមរយៈលេខទូរស័ព្ទនៅលើ caption ឬក៏chat ចូល page ផ្ទាល់ឬមួយក៏ចុច link ខាងក្រោមដើម្បីទាក់ទងតាមប្រព័ន្ធ Telegram ផងដែរបាទខ្ញុំបាទសូមគោរពអរគុណយ៉ាងខ្លាំងទៅដល់ពុកម៉ែបងប្អូនទាំងអស់និង fan page ទាំងអស់និងអតិថិជនទាំងចាស់និងថ្មីដែលតែងតែគ្រប់គ្រងមកដល់ឃ្លាំងទិញលក់រថយន្ត69សូមគោរពចំពោះម៉ែបងប្អូនទាំងអស់ទទួលបាននូវសុខភាពល្អរកទទួលទានមានបានគ្រប់ក្រុមគ្រួសារទាំងអ្នកលក់ទាំងអ្នកទិញបាទសូមជូនពរសុខភាពក្នុងការធ្វើដំណើរគ្រប់ទីកន្លែងទាំងអស់ផងដែរបាទជាចុងក្រោយសូមចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាបំណងល្អពីឃ្លាំងទិញលក់រថយន្ត69បាទសូមជួបគ្នានៅវីដេអូក្រោយបាទសូមអរគុណ។